នឹងវណ្ណៈចុងក្រោយគេគឺជាវណ្ណៈទេសកនិងអ្នកងារអញ្ចឹងយើងមកមើលទាំងអស់គ្នាថាតើរវាងវណ្ណៈទាំង4ហ្នឹងខុសគ្នាយ៉ាងដូចម្តេចតើតងជាមួយនឹងវណ្ណៈព្រាមនិងបុព្វជិតនៅសម័យមហានគរវណ្ណៈព្រាមមានតួនាទីយ៉ាងសំខាន់ណាស់នៅក្នុងព្រះបរមរាជវាំងគេតែងច្រើនចាត់ទុកវណ្ណៈនេះជាវណ្ណៈរាជគ្រូឬជាអ្នករៀបចំពិធីផ្សេងផ្សេងដែលតទៅជាមួយនឹងលទ្ធិព្រាមចំណែកឯវណ្ណៈក្សត្រឬរាជវង្សានុវង្សវណ្ណៈនេះមានបុព្វសិទ្ធិច្រើនយ៉ាងហើយវណ្ណៈនេះគឺមិនត្រូវបានជាប់ពន្ធដារមិនជាប់កំណែនិងមិនត្រូវឲ្យធ្វើការងារធ្ងន់ធ្ងរជាដើមហើយចំពោះស្ត្រីអម្បូរក្សត្ររៀបការជាមួយនឹងក្សត្រដូចគ្នាតែបើក្សត្រដូចគ្នាបើមានប៉ុន្តែបើជាស្ត្រីអម្បូរក្សត្រប៉ុន្តែមករៀបការជាមួយនឹងបញ្ជារាសាមញ្ញដែលជាស្វាមីអញ្ចឹងកូនដែលកើតមកហ្នឹងគឺគេពុំរាប់បញ្ចូលនៅក្នុងព្រះរាជវង្សានុវង្សទេចំណែកឯវណ្ណៈជាបន្តគឺជាវណ្ណៈពួកអ្នកជាឬក៏កសិករដែលពួកមន្ត្រីរាជការតូចតាចឈ្មោះសិល្បករសិប្បករកសិករនិងបញ្ជារាសាមញ្ញធម្មតាភាគច្រើនគឺជាអ្នកជាតែពួកនេះជាមនុស្សមានសិទ្ធិសេរីភាពគ្រប់គ្រាន់ព្រោះពួកគេជាវណ្ណៈកណ្ដាលនៅក្នុងសង្គមក្រៅពីធ្វើស្រែចម្ការគេឆ្លៀតពេលទំនេរធ្វើសិប្បកម្មនិងជំនួញដើម្បីផ្គត់ផ្គង់ជីវភាពរបស់ខ្លួនចំណែកឯវណ្ណៈចុងក្រោយគឺជាវណ្ណៈដែលតូចទាបបំផុតតែយើងហៅថាវណ្ណៈទេសករនិងអ្នកងារពួកអ្នកបម្រើអាចនៅបម្រើគេអស់មួយជីវិតជួនកាលតពូជតត្រកោថែមទៀតផងគេអាចលក់ដូរឬក៏លួសពួកនេះដូចជាទ្រព្យសម្បត្តិដីធ្លីឬក៏សត្វពាហនៈផងដែរពួកទេសករទាំងនេះដូចគ្មានសិទ្ធិសេរីភាពទាំងអស់គេប្រើពួកនេះពំរើសមុខរបរឡើយដូចជាធ្វើការផ្ទះធ្វើជំនួញធ្វើស្រែចម្ការឬក៏សាងសង់ប្រាសាទលើកទំនប់បារាយផ្លូវថ្នល់ឬក៏ធ្វើជាកងតបជាដើមអញ្ចឹងសរុបសេចក្តីមកវិញវណ្ណៈដែលកើតមាននៅក្នុងសង្គមខ្មែរយើងនាសម័យមហានគរហ្នឹងគឺមាន4ធំធំគឺវណ្ណៈព្រាហ្មណ៍និងបុព្វជិតវណ្ណៈក្សត្រឬក៏រាជវង្សវណ្ណៈពួកអ្នកជាឬក៏កសិករហើយនិងវណ្ណៈចុងក្រោយដែលលំបាកជាងគេគឺជាវណ្ណៈទេសករនិងពួកអ្នកងារអញ្ចឹងវីដេអូយើងនេះក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណេះហើយយើងនឹងជួបគ្នានៅវីដេអូក្រោយៗទៀតអរគុណច្រើនជម្រាបលាជួបគ្នានៅឱកាសក្រោយ។